ទឹកប្រាក់3លាន8សែនដុល្លារជាងគឺជាប្រភពចំណូលរបស់សហព័ន្ធបាល់ទាត់កម្ពុជាសម្រាប់ឆ្នាំ2024បានបើកបង្ហាញនៅមហាសន្និបាតសហព័ន្ធកាលពីម្សិលមិញនេះគឺជាចំនួនដ៏ច្រើនមួយក្នុងការអភិវឌ្ឍវិស័យបាល់ទាត់នៅប្រទេសកម្ពុជាប៉ុន្តែបើប្រៀបធៀបជាមួយនឹងឆ្នាំមុនហាក់បីដូចជាថមថយចំនួនច្រើនដែរខណៈដែលឆ្នាំ2023នោះគឺប្រភពចំណូលរបស់សហព័ន្ធបាល់ទាត់កម្ពុជាមានដល់ទៅ5លានដុល្លារជាងឯណោះសម្រាប់គោលដៅនឹងការអភិវឌ្ឍនៅឆ្នាំ2024នេះសហព័ន្ធបាល់ទាត់កម្ពុជាបានដាក់គោលដៅជាច្រើនមិនខុសពីឆ្នាំមុនឡើយជុំវិញនឹងការអភិវឌ្ឍបាល់ទាត់ជាតិនេះដោយទី1គឺពឹងផ្អែកទៅលើផ្នែករដ្ឋបាលដូចជាការគ្រប់គ្រងរបស់សហព័ន្ធបាល់ទាត់ជាតិការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជុំវិញនឹងវិស័យបាល់ទាត់មានដូចជា2លានជាដើមនោះហើយការរៀបចំការប្រកួតថ្នាក់ជាតិនិងអន្តរជាតិការអភិវឌ្ឍសមាគមបាល់ទាត់ទាំង25រាជធានីខេត្តនិងការអភិវឌ្ឍបាល់ទាត់ក្លឹបនៅក្នុងប្រទេសកម្ពុជាផងដែរហើយការអភិវឌ្ឍបន្តទៀតនោះគឺជម្រើសជាតិបុរសនិងនារីគឺជាប្រភពចំណាយដ៏ធំក៏ដូចជាការអភិវឌ្ឍយុវជនថ្នាលនៅតាមបណ្ដាក្លឹបក៏ដូចជាសហព័ន្ធបាល់ទាត់កម្ពុជាការបណ្ដុះបណ្ដាលអភិវឌ្ឍធនធានគ្រូដែលក្នុងពេលនេះសហព័ន្ធបាល់ទាត់កម្ពុជាមានសិទ្ធិក្នុងការបណ្ដុះបណ្ដាលគ្រូកម្រិត A license ហើយការអភិវឌ្ឍធនធានអាជ្ញាកណ្ដាលដែលជាធនធានដ៏ចាំបាច់យើងត្រូវតែពង្រឹងបន្ថែមទៀតនោះនឹងការអភិវឌ្ឍលើបាល់ទាត់ក្នុងសាលបាល់ទាត់ឆ្នេរខ្សាច់ក៏ដូចជាផ្នែកវិទ្យាសាស្ត្រកីឡាផងដែរនេះគឺជាគោលដៅរបស់សហព័ន្ធបាល់ទាត់កម្ពុជាទាំង12ចំណុចនៅឆ្នាំ2024យើងសង្ឃឹមថាសមិទ្ធផលទាំងនេះនឹងមានជាផ្លូវការសម្រាប់ឆ្នាំថ្មីនេះហើយជាពិសេសនោះគឺការបណ្ដុះបណ្ដាលយុវជននិងការប្រកួតប្រជែងពានរង្វាន់យុវជនខណៈដែលឆ្នាំមុនហាក់ដូចជាមានភាពស្ងប់ស្ងាត់